ឥឡូវយើងមកធ្វើការរៀបចំសៀវភៅយើងដើម្បីទៅកន្លែងមួយទៀតនេះមកធ្វើលេខនេះដើម្បីទៅកន្លែងមួយទៀតចឹងណាបងប្អូនរៀបមកម៉ាន3ក្បាលហើយមករៀបចំកាបូបយើងហើយទៅមកយើងក៏ធ្វើការដឹងទៅណាហើយបងប្អូនចាទៅទៅទៅតាមឲ្យបងប្អូន បងអត់ទៅ ចូលយើងធ្វើការដើរដល់តាមឪហើយមកយើងមកធ្វើការដល់នេះណាឃើញឃើញឃើញគេជួបគ្នាអើជាកូនបើជួបគ្នាហើយមកយើងធ្វើការដើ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 រឃើញកកាបកាយដើរដើរដើរទៅរឡានដើម្បីជិះធ្វើដំណើរបន្តទៀតមកចូលឡានដល់ទ្វារឡានមក1 2 3 let's go ជិះឡានចឹងណាបងប្អូន តាឡើងឡានដាក់ទឹកអង្គុយបិទវាចុះអាយ៉ាទៅសុភាពពិតជាស្អាតប្រៃផ្សៃខ្លាំងមែនទែនឃើញអារូបលីសាម្ដងមើលភីសាច្រំលីសាអូយឃើញតែសុភាពមកខាងក្រៅស្អាតស្អាតខ្លាំងខ្លាំងចឹងណានេះจะដល់សន្តាអីអេស៊ីដាសំដួយទេភ្លេចបាត់ហើយបងប្អូនអត់ស្គាល់ឈ្មោះមនុស្សក៏ស្គាល់ឈ្មោះ ក្មេងពេកបងប្អូនអត់ស្គាល់ទៅចឹងដល់ណា ចាច្រាប់ជាង បងលឺលឺអីគេនិយាយ ដល់ជួនទៅប្រើ ហើយទិញកង់ឲ្យទៀត ប៉ុន្តែដាក់សំឡេងអាត្រង់ហ្នឹងដាក់សំឡេងណា ចឹង ឥឡូវដល់ផ្សារលើក៏ឲ្យបងប្អូនធ្វើការទៅបឹងគីឡូគីឡូគីឡូច្រកខ្លាញ់បើគីឡូប្រូនេះអូចាំតែកន្លែងហ្នឹងអូចាំតែកន្លែងហ្នឹងឥឡូវធ្វើការចុះពីឡានហាកូនបើវីដេអូវីដេអូពេញការ៉េមចឹងណាបងប្អូនតែមកធ្វើការដើរទៅរកកន្លែងអង្គុយ តើធ្វើការអង្គុយបានហើយនិយាយមកជុំសភាពឃើញឲ្យដល់កាមេរ៉ាមកថតមើលឃើញទេស្អាតអត់និយាយមើលគេបើខ្វាច់សិនសភាពនៅនឹងស្អាតណាស់បងប្អូន រកដែរបងប្អូន ឃើញឯងទៅដើរទៅនៅទៅណានេះចុចស្អុយទេញ៉ាំគេអាចខផលហ្មងណាស្អីទេអញលោកអើយមើលជើងខ្ញុំម៉ែអូវិសគូអូយសនណាស់បងប្អូនអើយឃើញលេងហ្គេមរហូតឃើញវាលេងហ្គេមហ្នឹងຕົកមកខ្វាច់លេងហ្គេមហ្មងចាំមកស្បែកខ្ញុំម៉ែសបងប្អូនសឬមិនសខ្ញុំមិនដឹងទេចឹងណាចឹងប៉ណ្ណឹងប៉ណ្ណឹងបានណាបងប្អូនប្លុកថ្ងៃហ្នឹងគឺរួចរាល់បាយបាយ។